ថ្ងៃនេះចង់លើកប្រធានបទមួយពីរឿងបាបធ្ងន់ហើយបុណ្យនោះក៏ធ្ងន់ដែរហើយព្រះអង្គសម្ដែងពីរឿងបាបធ្ងន់ហ្នឹងទាក់ទងនឹង5ចំណុចទី1គឺថាឃើញគេសាមគ្គីគ្នាហើយញុះញង់ឲ្យគេបែកបាក់គ្នាហើយនឹងថាបាបធ្ងន់មែនដែរអឺរកវិធីសាស្ត្រចាក់ឆ្កឹះឆ្កៀលយ៉ាងម៉េចឲ្យគេឆ្លោះប្រកែកគ្នាឲ្យគេលែងសាមគ្គីគ្នាអានឹងគួរថ្នាក់នួនទី2សបាយពេលឃើញគេឆ្លោះគ្នាអានឹងក៏បាបធ្ងន់ដែរពីព្រោះថាបែកបាក់គ្នាទៅវាកម្មកុសផ្លូវចិត្តវាមិនសប្បាយរស់នៅមួយគ្នាគាត់មិនសុខដែរអញ្ចឹងអានឹងក៏បាបធ្ងន់ដែរទី3តសើអ្នកណាចេះបំបែកបំបាក់គេតាមម្នាក់នឹងចេះដើរឆ្កឹះឆ្កៀលចាក់ចុចគេឆ្លុះគ្នាតសើមនុស្សដែលប្រកែខាងអញ្ចឹងអានឹងបាបធ្ងន់ណាស់ហើយទី4នោះបបួលគេឲ្យបែកបាក់គ្នាអាបបួលគេនឹងឲ្យឆ្លុះគ្នាឲ្យចូលមកបាក់ក្រុមខ្លួនមកបំបែកបំបាក់គ្នាអានឹងក៏បាបធ្ងន់ដែរហើយមួយទៀតនោះនិយាយឲ្យគេបែកបាក់កាន់ខាងបែកបាក់ហើយនិយាយបន្ថែមដាក់អុសដាក់ភ្លើងឲ្យហិតតែបែកបាក់គ្នាអានឹងបាបធ្ងន់មែនតើព្រះអង្គសម្ដែងក្នុងបិដកថាជាគំនរនៃបាបហើយប្រណិតទៅវិញបន់ក៏ច្រើនដែរបើបុណ្យមហាបុណ្យហ្នឹងបុណ្យច្រើនហ្នឹងកើតដល់អ្នកដែលផ្សះផ្សាដល់អ្នកដែលបែកបាក់គ្នាពេលគេឆ្លោះគ្នាពេលគេមិនត្រូវគ្នាពេលមានរឿងបញ្ហាអញ្ចឹងតែចុះចូលទៅសម្រុះសម្រួលរកដំណោះស្រាយអ្នកហ្នឹងបានបុណ្យច្រើនណាបុណ្យច្រើនមែនតើពីព្រោះអាការសាមគ្គីគ្នាហ្នឹងនាំឲ្យចម្រុងចម្រើនអាការបែកបាក់ហ្នឹងនាំឲ្យវានេះអន្តរាយខ្លាំងមែនតើអញ្ចឹងបុណ្យមួយសំខាន់គឺថាផ្សះផ្សាគេដែលបែកបាក់គ្នាហើយឃើញគេសប្បាយរីករាយជាមួយគ្នាឃើញគេសាមគ្គីគ្នាឃើញក្រុមគ្រួសារគេលក់លឿនមួយគ្នាសប្បាយចិត្តពេលឃើញគេរួមរំសាមគ្គីគ្នានឹងអត់ចំណាយណែហើយសរសើរទៅដល់ណាក៏លើកទឹកចិត្តក៏សរសើរឲ្យចេះរួមរំសាមគ្គីគ្នាដែរអត់អត់ចំណែនអត់ឈ្នាននេះហើយមានតែលើកទឹកចិត្តឲ្យមានការសាមគ្គីឡើងហើយទី3គឺថាទី3សរសើរគេហើយទី4បបួលគ្នាគ្នាមកឲ្យចេះរួមរំសាមគ្គីគ្នាកុំប្រកាន់កុំរើសអើងកុំចាប់ទោសអូសដំណើររឿងណាអាចបំភ្លេចបានអញ្ចឹងទៅក៏បំភ្លេចដែរអាហ្នឹងបបួលគ្នាគ្នាឲ្យចេះរួមរំសាមគ្គីគ្នាហ្នឹងក៏បន់ច្រើនដែរហើយនឹងមួយទៀតនោះគឺថានិយាយពាក្យណាដែលថាធ្វើឲ្យមនុស្សហ្នឹងចេះរួមរំសាមគ្គីគ្នារឿងណាដែលមើលទៅស្ដាប់ទៅវានាំឲ្យបែកបាក់សាមគ្គីគ្នាអត់និយាយទេហើយលើករឿងណាមានប្រយោជន៍ដល់ការថាការរួមរំគ្នានឹងបានមហាបុណ្យពេលដែលគេឆ្លោះគ្នាហើយយើងទៅជួយគេកុំឲ្យឆ្លោះគ្នានឹងមហាបុណ្យមហាបាបក៏ខ្លាំងដែរគឺថាញុះញង់បំបែកបំបាក់គេសរសើរអ្នកណាចេះបំបែកបំបាក់នឹងលើកទឹកចិត្តណានឹងបាបធ្ងន់ណាសបាយពេលឃើញគេបែកបាក់គ្នាបបួលគ្នាឲ្យបំបែកបំបាក់ក្រុមពួកនឹងហើយនឹងនិយាយពាក្យណាឈឺចិត្តឬក៏ថាធ្វើម៉េចឲ្យបែកបាក់គ្នាហ្នឹងអានឹងបាបធ្ងន់ណាស់មហាបាបបុណ្យក៏យ៉ាងដែរឃើញគេបែកបាក់សះសាគ្នាសរសើរការសាមគ្គីគ្នាសប្បាយពេលឃើញគេសាមគ្គីគ្នាឲ្យបបួលមនុស្សឲ្យចូលរួមក្នុងការសាមគ្គីគ្នាហើយនិយាយពាក្យសម្ដីហ្នឹងគឺថាប្រយ័ត្នប្រយែងហើយរកពាក្យណាដែលអាចធ្វើឲ្យមនុស្សហ្នឹងចេះសាមគ្គីគ្នាអាហ្នឹងបានបន់ច្រើនហើយទៅទៅវិញបើបំបែកបាក់គេបាបច្រើនខ្ញុំកណ្ដាលស្មារតីលើកពីធ្វើបន់អីបានបន់ច្រើនបានបន់ទាំងយប់ទាំងថ្ងៃព្រះអង្គពុទ្ធសម្ដែងថា
mũi thứ phơi thứ biển, xem em ao mình nước ban thưa tầm nào, là bón nắng vừa ban dùng vậy, vừa ban phao bây giờ chớn, hơi bờ dương nức pe na bán bón pe nằng nức pe thứ hai bán bón pe thứ hai nức pe giúp bán bón pe giúp, là bón nắng kịp phơi tầng giúp tầng hai hiện tại, thì bí đam chơ chui sầm ra, phong chui bả để than phong thôi. Tại chạy phong chi chùm rộng bỏ sát phong mà nước mình đi tới nà mô ná. Ta cả đá kêu rộ đàm chơi. Đàm chơi mỗi bạn bốn đang giúp đỡ thằng ngày. Thì bây thua xuân chứ bà. Mên còn là thua xuân đàm xa máy. Xuân nóng phẩy món đàm thua bây. Chỉ tìm nô rung thôi chứ thà. Cái rì rung mấy anh chăng thôi chá. Thua ôi mà nước nóng châu tới với sạp bài. Ở chiên nóng có bạn bốn đang giúp đỡ thằng ngày. Thì bốn chi đồn tức. Sạch tức hay nâng tạ lại tức. Với bạn bây giờ sạch thiền nạ. Đó là chị chân xa mẹ phở phẻ hộp chọc hơi đám tầm nam tầm nào rồi có ngút ấy chẳng thử tiết tờ miền bây giờ chờ anh dùng vậy. Tí phém thử xa là riêng thường tí bếp nâng xa là xa mạ tí xa nạ xa ráy chùm rốt đó sự đấy sốc phép tự trẻ thì chúng đó mà rút mình đi tụ tờ chìa và xong cả đây chìa xa thiên lại chân cả đây chẳng bằng khám ai dưỡng rồi có xa máy bì và bà chê màn tìm bẩn nâng lúc thua xa la xa mạ tam phá lớn xa mạp nhạc thua đầm ná ở nâng rồi gây dưỡng hai thua xa la cho tiên nâng lấy xa la cho tiên mình xây chìa miên nhạc xa mạ xa mạ ăn mà nè bà bụt miên nhạc thai xa hay vì mình xây xa át nhưng bà chọn bán bôn tầng giúp thằng thái bán bôn chớn thư spiến thư phá lớn đâm đâm chứ bán chớn bà cũng đâm hay cháu lẹ khá tự đâm mà bôn đâm chứ hay tị bấy cứ thật thơ xuân cho bà thì tìm nô rùm ao kê bàn thật chạy thật chung mẹ lùm ô bà thàn hay bàn khi hạt bàn thì tị buôn chỉnh đồn tật sạch tật bà lại tật hay tị phém thơ xa là riêng tị bẹt xa là xa nạ bây dương khi mên lôi thơ tầng mũ lấy dương châu mùi kê rưu dương ạ nó mùa tình đi bọn bì kê tới cậu bàn bọn đài ở con tràn. ខ្ញុំគណៈថាភាពលើកយកប្រធានបទមួយតទៅនឹងសេចក្តីសុខ៤យ៉ាងសម្រាប់អ្នកគ្រប់គ្រងផ្ទះដែលយើងគូស្វែងយល់ថាតើធ្វើម៉េចដើម្បីបានសេចក្តីសុខតាមទស្សនៈបព្វពុទ្ធសាសនាសេចក្តីសុខ៤យ៉ាងដើម្បីបានសេចក្តីសុខក្នុងជីវិតជាអ្នកគ្រប់គ្រងផ្ទះជាកុហកហ្នឹងពុទ្ធព្រះអង្គសម្ដែងទី១គឺអត្ថិសុខ អត្ថិសុខមានន័យថាសុខកើតចេញពីការមានលុយមានកាក់មានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតបើយើងអត់លុយអត់កាក់ដែលខ្ចីបុលគេនឹងវេទនីណាមិនបានសុខទេចឹងចាំបាច់ត្រូវតែមានចំណេះជំនាញសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតផឹងផែងតស៊ូធ្វើម៉េចឲ្យបានចំណេះមួយណាពិតប្រកបមុខការមួយណាឲ្យពិតប្រកបដើម្បីរកប្រាក់ចំណូល ប៉ុន្តែរោប្រាក់ចំណូលហ្នឹងក៏ត្រូវរកដោយសុចរិតទៀងត្រង់ដែរកុំទៅលួចឆក់ប្លន់ធ្វើបាបកេងប្រវ័ញ្ចគេមិនបានសុខទេជាពិសេសជៀសវាងចំនួនខុសប្រាំប្រការលក់មនុស្សលក់គ្រឿងស្ត្រាវុធចំសត្វលក់វាអាចចំណេញមែនប៉ុន្តែវាប៉ះពាល់ជីវិតណោះចំទៅគេយកទៅសម្លាប់តែហ្នឹងមិនល្អទេហើយនឹងលក់ថ្នាំពឹសថ្នាំពុលហើយនឹងលក់ស្រា อันนั้นสมบูรณ์สรามันแต่รู้วิจารณ์นั่งปนนั้นว่าประกอบครุฑนาดอนเนี่ยตัวเตียนเนาะอาจจะจมือพองอาจจะครุฑนาจราจรอาจจะอำเภอหังสายจังบ่อาจจะบ้านกู้ติดเชียสอกรัวเมียนตรอบสมบัติปนนั้นตรอบนั่งบ้านหมกดอยสัจจรัตน์ดัตติปีลูกหาท้าโพกแกะสอกเมียนในท่า สกัดปีกาเจ็บปลาปลาตรอบนั่งไอ้บ้านทำเถอะนะครับโรยบ้านบ้านนั้นตื้อผักซีสเรย์นีระบายดัดหยุบระหูจังเต้ออันนั้นวิปปะปวดดอสิ่งไอ้สกตอกลุ้นบําพลายสกุเพียบให้ปะปวดสิ่งไอ้สกนองขู่ภาษาติดยังกระนั้นจูบจมูกบองพระมเนี่ยนกกดโรซีบ้านปะนั้นดอกไปโรซีบ้านกดใส่กุบมนุษย์เขาจังกดคาราโอเคผักซีสเรย์นีห่วงไง ដែលជាលទ្ធផលគឺថាដួលហ្មងដួលអាមុខរបរក៏ដួលសេចក្តីសុខក្នុងគ្រួសារហ្នឹងក៏មានបញ្ហាទៀត
chẳng thờ phở phẹt thọp xong mắt nâng ngay thờ giờ tự thử ấy chẳng mai.